ាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់កំសាន្តដូចតទៅស្បាយនកាលអតីតកាលអ្នកណាដែលមិនមានអ្នកខ្លះកំសាន្តខ្លះសប្បាយខ្លះក៏អន់ឃ្លានប្រៀបដូចរឿងនិទានអ្នកខ្លះរស់ឯការស់នៅពឹងអ្នកណាដើម្បីតាពើឃើញសោខ្លួនទីពឹងខ្លួនកុំចង់ពឹងលើហោរឿងខ្លះគ្មានលើកទី2កុំចាំលើកក្រោយលើកចាក់លើកចោលរឿងជីវិតដូចជារឿងនិទានមិនស្នេហ៍បានរៀនរឿងនិទានក៏ជាការបិទភ្ជាប់ចង់ចិត្តចង់ល្អផូរផង់មានគណិតឌីកូដូចជាផ្សិតពេលអាយុ18ខ្ញុំកើតដូច20ជាងដូច20ជាងដល់សំពីលើខ្លួនឯងព្រោះចិត្តរមជឿងអរណាក៏ដែរស៊ីណាទេអោខ្ញុំលោកក្នុងភពមួយនេះចង់ឲ្យខ្ញុំក្លាយជាសន្តិស្បាយនកាលអតីតកាលអ្នកណាដែលមិនមានអ្នកខ្លះកំសាន្តខ្លះសប្បាយខ្លះក៏អន់ឃ្លានប្រៀបដូចរឿងនិទានអ្នកខ្លះរស់ឯការស់នៅពឹងអ្នកណាដើម្បីតាពើឃើញសោខ្លួនទីពឹងខ្លួនកុំចង់ពឹងលើហោរឿងខ្លះគ្មានលើកទី2កុំចាំលើកក្រោយលើកចាក់លើកចោលរឿងជីវិតដូចជារឿងនិទានមិនស្នេហ៍បានរៀនរឿងនិទានក៏ជាការបិទភ្ជាប់ចង់ចិត្តចង់ល្អផូរផង់មានគណិតឌីកូដូចជាផ្សិតពេលអាយុ18ខ្ញុំកើតដូច20ជាងដូច20ជាងដល់សំពីលើខ្លួនឯងព្រោះចិត្តរមជឿងអរណាក៏ដែរស៊ីណាទេអោខ្ញុំលោកក្នុងភពមួយនេះចង់ឲ្យខ្ញុំក្លាយជាសន្តិភាពស្មៃ